កម្ពុជានឹងចាប់ផ្ដើមប្រើសណក់10ក្បាលប្រតិបត្តិការវកវឿនរកក្លិនអ្នកផ្ទុកខូវីដនៅពាក្យកណាខែក្រោយនេះបងប្អូនជាទីគោរពរាប់អានការអនុវត្តប្រើប្រាស់សัตว์សណក់នឹងកើតមានឡើងនៅក្នុងពាក្យកណាខែក្រោយនេះដើម្បីធ្វើការហាត់បើក៏ដូចជាចាប់យកឲ្យបាននៅអ្នកកើតខូវីដដែលបានដើរចរាចរពេញទឹកពេញដីយកមកព្យាបាលនោះករណីដែលប្រើប្រាស់សัตว์សណក់ដែលមានភាពវៃឆ្លាត បាទដែលនៅក្នុងប្រាប្រានៅក្នុងប្រតិជននៃចែកកម្ពុជានេះក៏ជារឿងមួយធ្វើឲ្យមានការចាប់អរំនឹងភ ्यास ផ្អល់តែម្ដងដែលប្រទេសកម្ពុជាមានលັດតិភាពគ្រប់គ្រាន់នៅក្នុងការវឹកហាត់សាសនារបស់ខ្លួនបាទដើម្បីឲ្យចូលរួមសហការនឹងចាប់យកអ្នកដែលកើតគូវីដយកមកជាបារចេ្នំនោះនៃករណីនេះជារឿងមួយដែលធ្វើឲ្យប្រជាពលរដ្ឋជាច្រើនកំពុងតែសាសតោនឹងចង់ឲ្យមានឡើងបែបនេះដោយសារតែ យើងមិនដឹងថាខូវីដ19បាននៅលើបងប្អូនប្រជាពលរដ្ឋណាខ្លះនោះទេអញ្ចឹងឯងតលតែប្រាប្រាស់បាល់សត្វសណោដើរហាត់ទើបអាចដឹងច្បាស់អាគែនយោសីមាបានប្រាប់បណ្ដាញសារព័ត៌មាននៅក្នុងថ្ងៃពុធនេះថាមើលនៅមកចាក់មណ្ឌលសកម្មភាពកម្ចាត់មីនកម្ពុជាហៅកាត់ថាសីមាគឺអាចនឹងចាប់ប្រតិបត្តិការវឹកវើនសត្វសណោដែលហៅថាសត្វកាយចំនួន10ក្បាលរោគក្លុន្នាក់ផ្ទុកនៅជំងឺខូវីដ ដោយសីមាអាចនឹងទទួលបានឧបករណ៍ស្រប់ក្លិនពីអ្នកវិទ្យាសាស្ត្រខាងសុខាភិបាលនៅពាកកណ្ដាលខែក្រោយនេះដើម្បីបញ្ជាក់ក៏ដូចជាដើម្បីបញ្ជាក់នៃក្លិនរបស់ជំងឺ Covid មន្ត្រីសីមាបានបញ្ជាក់ថាសំណាក់ទាំង10ក្បាលនេះគឺត្រូវបានមន្ត្រីជំនាញវឹកវើឲ្យមានសមត្ថភាពគ្រប់គ្រាន់ហើយទូបីនឹងត្រូវបានបែងចែកជា2ក្រុមនឹងរងចាំសំភារ ក៏ដូចជាសម្ភារៈបំឋមទៀតសម្រាប់ការປາປ្រាស់នៅក្នុងប្រតិបត្តិការតែបំណោះមន្ត្រីសីមាក៏បានឲ្យដឹងទៀតដែរថានៅក្នុងប្រទេសផ្សេងផ្សេងក៏បានປາປ្រាស់សັດសណ្ឋោរួយហើយបាទដូចជាប្រទេសអាឡម៉ង់រុស៊ីនិងប្រទេសមួយចំនួនទៀតដែលគេក compte តែវឹកហាត់នៅក្នុងករណីនេះដែរចំពោះប្រទេសដែលក compte តែវឹកហាត់មានកម្ពុជាមានថៃក៏ដូចជាមានប្រទេសបាទមួយចំនួនផ្សេងផ្សេងទៀត ក៏កំពុងតើវឹកហាត់សត្វសណោបាទដើម្បីឲ្យវាមានភាពវិជ្ជាឆ្លាតនៅក្នុងការចាប់រកអ្នកកាត់ជំងឺខូវីដនិងដើម្បីយកមកព្យាបាលឲ្យតាន់ពេលវិលិណូករណីនេះផងដែរគឺជាករណីមួយបាទធ្វើឲ្យពលរដ្ឋនឹងមានការបាននិកសម័នមិនដល់ថាកម្ពុជាក៏មានលັດតិភាពគ្រប់គ្រាន់នៅក្នុងការបង្ហាញឲ្យឃើញថាសត្វសណោក៏នៅក្នុងកម្ពុជាអាចធ្វើការរោគរង បាទក្របមិនក៏ដូចជារុករករហូតដល់អ្នកកាត់ជំងឺ Covid បានទៀតផងដូច្នេះបងប្អូនប្រជាពលរដ្ឋទាំងអស់ទោះបីជាកម្ពុជាយើងមានបច្ច័យពិសេសយ៉ាងណាក៏ដោយក៏យើងត្រូវតែចូលរួមសហការនឹងប្រ ongs ប្រជាឲ្យមែនតែនពីព្រោះតែនៅពេលបច្ចុប្បន្ននេះបាទជំងឺ Covid នៅតែជាបញ្ហាចម្បងដែលយើងមិនដឹងថាវានៅទីណាខ្លះនោះទេហើយក៏យើងមិនដឹងថាវាកើតទៅលើបងប្អូនណាខ្លះដែរអញ្ចឹងសូមចូលរួមការប្រ ongs ប្រជាជារឿងចម្បងបងប្អូន ដោយជនព័រមីននេះមានប៉ុណ្ណឹងណាមួយទទួលបានព័រមីនថ្មីថ្មីបន្ថែមទៀតសូម Subscribe នឹង Like